ឈប់ជុះសិនមើលឯងអត់លឺយើងហៅទេយើងប្រាប់ឲ្យតាថាយើងសុំទោសអឺ OK យើងខុសដែលយើងនិយាយស្អីមិនចេះគិតប៉ុន្តែយើងព្យាយាម call message ផ្ញើសារអីតែឯងឯងតែឯងមិនតបយើងសោះយើងសុំទោស ឯងមានអីខុសចាំបាច់จะសុំទោសយើង ណែឯងកំលែងខ្លួនពេកបានអត់មនុស្សដឹងខុសហើយយើងសុំទោសឯតា ឯងសាកឲ្យគេមើលងាយឯងហើយនិយាយសុំទោសចឹងវិញបើចង់ដឹងថាអារម្មណ៍ឯងហ្នឹងមិនវិញ ណាយកការនេះចិត្តទុកថាជាការលួងចិត្ត គិតថាផ្កាប៉ុណ្ណឹងយើងមិនភើបមែនយើងហ្នឹងមិនមែនមនុស្សស្រីទេឲ្យតែពេលខឹងត្រូវឲ្យគេយកផ្កាមកលួងនោះទេ ណាដែរយើងមិនដឹងថាមនុស្សប្រុសនៅពេលដែលខឹងយកស្អីមកលួងឯងទៅយើងទិញផ្កាមកលួងឯងទៅចុះឲ្យយើងធ្វើម៉េចបានឯងជប់ខឹងណាឯងយកអារម្មណ៍នៅប្រច័នផងបានអត់នៅពេលដែលប្រច័នណាធ្វើស្អីនិយាយស្អីមិនចេះគិតទេ ណែបើឯងមិនចេះក៏មិនបាច់មកដែរឯងមកលួងស្អីយើងមានបានបរឯងមកលួងយើងណា ឲ្យយើងធ្វើអញ្ចឹងមិនកើតព្រោះតែយើងខ្លាចឯងឈប់ស្រឡាញ់យើងណាជប់ខឹងណា យើងមានដែរនិយាយយើងស្រឡាញ់ឯងពីកាល ឯងមិននិយាយថាឯងស្រឡាញ់យើងចុះឯងតាក់ទងជាមួយយើងធ្វើអី យើងមានដែរតាក់ យើង ទង មិនខ្វល់ទេថាឯងស្រឡាញ់យើងឬមួយក៏អត់តែឯងជាសង្សារយើងឯងពេលដែលឯងខឹងយើងត្រូវតែលួងឯងមានសង្សារជាស្រីខ្លួនធំទោះបីជាពិបាកលួងក៏យើងត្រូវតែខំប្រឹងដែរ នឹងយើងអាចចង់នាំទៅណា នាំតែដេកដឹងបើឯងប្រកែកខឹងពេក នៅពេញមួយរាត្រីដែលមានន័យសែនខ្លាំង ទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ app Sastra Film តែមួយគត់។